អ្នកតាមដានខ្ញុំមកទេបាទថ្ងៃនេះខ្ញុំមាន content លេងមួយបងបន្តិចតែចម្លែក អូយលេងតែចម្លែកទៅហើយ អឺអ្នកស្គាល់ខ្ញុំដឹងហើយថា content ខ្ញុំអត់ដែរត្រឹមត្រូវ ខ្ញុំក៏មើលដែរដល់ពេលចឹងខ្ញុំរត់ផុតបណ្ដោយ មានច្រឡំខ្ញុំមួយម៉ាស៊ីនដែរ អត់ទេអត់ទេអត់ច្រឡំទេថតមើលមែន បង really អូយ ចាំមិនខ្ញុំគាត់តែឃើញខ្ញុំភ័យហ្មងអត់ចាំដល់ថាអូខ្ញុំចង់ធ្វើវីដេអូជាមួយពុកពោះហើយបងព្រោះចេញមកគឺប្លែកប្លែកចម្លែកចម្លែករហូត ខ្ញុំពេលគាត់5ឆ្នាំហ្នឹងណាអេប្រាក់ដូចជា4 3 3 3ឯងអឺវីដេអូហ្នឹងខ្ញុំឃើញថ្ងៃសមយប់មុន MV ខ្ញុំអត់ច្បាស់ MV បាត់អីតែទៅពេលហ្នឹងបងសង MV ជាជាដៃ អូ OK កម្មវិធីធំរបស់ថ្នាក់ជាតិមួយឆ្នាំមានម្ដងនៅសៀមរាបហើយបង ជាមួយហ្នឹង អូ OK អឺតាមខ្ញុំមកខ្ញុំខ្ញុំតាមតាមពីបងជាប៉ុន្តែអត់ទេតនខ្ញុំណាខ្ញុំមិនចាប់ទៅតែតែតែថ្ងៃនេះអត់ទេសบายសบายស្រួលស្រួល OK អឺខ្ញុំទៅសុំ មែនអើយ សុំយឺអនុស្សាវរីយ៍ OK ឥឡូវអឺមក surprise ទៀតទៀតចឹងខ្ញុំក៏អត់ដឹងអីដែរឥឡូវឥឡូវសុំបិទភ្នែកណាបិទភ្នែក OK បិទឲ្យគេមើលណាហើយក៏យកដែរត្រូវអត់ អីក៏បានដែរ អូ បង ខេបីពីរមួយ អូ Really? Yeah. អូ I like that. សម្រាប់ចាំបងយកជាអ្វីដែលស្រឡាញ់ខ្លាំង អឺក្នុងចំណោមក្បាច់គុណទាំងអស់ខ្ញុំស្រឡាញ់ល្បុក្កតោជាងគេបំផុត អូយ ហើយក៏ខ្ញុំមកហាត់កាលពីអាយុ7ឆ្នាំខ្ញុំហាត់បានមួយឆ្នាំគត់ប៉ុន្តែលោកគ្រូរបស់ខ្ញុំគាត់បានចែកថាអឺពេលហ្នឹងគ្រូសារបស់ខ្ញុំក៏គាត់អត់ដឹងដូចគ្នាថាខ្ញុំពុកហាត់គុណប៉ុន្តែខ្ញុំលួចហាត់ខ្ញុំគ្រូសាខ្ញុំអត់ទៅអឺខ្ញុំយើងអត់ដឹងថាគាត់ចូលចិត្តខាងអញ្ចឹងចឹងអត់យើងអត់ដឹងទេតែគាត់ថាកីឡាគឺគាត់ឲ្យវាចុះត្រង់គុណទៀតគឺយើងអឺពិបាកប្រាប់គាត់អញ្ចឹងគឺយើងលួចហាត់ ដល់រហងៃខ្ញុំនិយាយតាមត្រង់បងគាត់ទៅលើបងស្រីគាត់ថាអូនមានកម្មវិធីតាក់ទងរបស់កតោគឺខ្ញុំធ្វើគាត់គាត់គាត់ invite គឺខ្ញុំខ្ញុំ clear studio កៅរបស់បង អូយ God ជួយចំណុចនេះដែរខ្ញុំចង់បញ្ជាក់ទៅដល់អ៊ំពូមីងបងប្អូននៅក្នុងវីដេអូនេះផ្ទាល់តែម្ដងថាពីមុនមកយកពិតជាពិបាកអឺតាក់ទងជាមួយនឹងការហាត់ក្បាច់កូនមានអ៊ំពូមីងបងប្អូនថាអត់ចង់ឲ្យកូនទៅហាត់គាត់ថាពេលហាត់ក្បាច់កូនគឺកូននឹងក្លាយទៅជាមនុស្សបាបសាក្មេងឆ្លើយក្នុងសង្គមដើរកាប់ចាក់វាយគ្នាតែខ្ញុំចង់បញ្ជាក់ថាមិនមែនទេការហាត់ក្បាច់កូនគឺការដែលធ្វើឲ្យមនុស្សគឺគាត់មានកាយសម្បទានិងការកិនហ្នឹងរឹងមាំល្អជាពិសេសយើងហាត់ដើម្បីលើស្ទួយសង្សារនៅក្បាច់កូនដូនតាខ្មែរហើយ yes ក្បាច់កូនពុកតោនេះគឺជាស្នាដៃរបស់លោកតាប្រជាកម្លាំងភាសាកម្ពុជាដែលលោកចងក្រងនិងគូដោយផ្ទាល់ហើយលោកក៏បានទទួលអនិច្ចកម្មកាលពីខែ6និយាយទៅគាត់អនិច្ចកម្មមុននៅពេលដែលហាងនិងសាលាកូនរបស់ខ្ញុំឆេះណាប៉ុន្តែអ្វីដែលប្លែកសាលាកូននឹងហាងគឺឆេះទាំងស្រុងប៉ុន្តែអ្វីដែលឆេះគឺកាពីក្បាច់កូននេះរបស់គាត់នេះហើយជាអ្វីដែលខ្ញុំស្រឡាញ់ខ្លាំងហើយក៏ជាសភៅមួយដែលអឺធ្វើឲ្យមានចលនារបស់កតោដូចថ្ងៃនេះដែរចាអញ្ចឹងខ្ញុំសូមទៅឲ្យដឹងថាស្រឡាញ់ចិត្តអត់ ស្រឡាញ់ពេញបេះដូងបងបង អត់ទៅ ឥឡូវ ស្រាប់បានហាត់ចឹងទោះបីយើងបើកមើលយើងអាចមើលក្នុងនោះយើងអាចហាត់បានដែរដោយសារតែលោកតាគាត់បានសរសេរអត់ពីក្បាច់គុណនិងគូជារូបភាពក្នុងនឹងតែម្ដង សម្រាប់អ្នកគ្រប់គ្រងបងចង់ឲ្យឃើញបងរៀនវាសាជាថ្មីវិញ ចង់ ច អត់ ង់ឃើញខមមិនយើងគោបើសិនជាមិនម៉ែអឺឮថាបងមានសាលាគុណនៅភ្នំពេញដែរទេ ហើយនៅចិត្តត្រឡប់បែង មិនម៉ែចង់ឃើញខ្ញុំនៅទីនោះ ចង់អត់បងប្អូនទាំងអស់គ្នាអូសម្រាប់យើងចង់ហ្មង អឺជំរឿយើងរៀន basic ខ្លួនឯងឲ្យយើងស្ទាត់មិនម៉ែយើង clear ពេលវេលាអាចមួយថ្ងៃ2ម៉ោងអីចឹងទៅនឹងមានមុខខ្ញុំនៅទីនោះដែរ OK ឥឡូវអឺមិញខ្ញុំបានលេងជាមួយហើយខ្ញុំខ្ញុំសុំលេងជាមួយវិញក៏ប៉ុន្តែខ្ញុំថាខ្ញុំអត់ចង់លេងទេណា OK អ្វីដែលខ្ញុំលេងគឺសប្បាយសប្បាយទេបានន័យថាបើសិនជាបងប្អូនទាំងអស់គ្នាចូលរួម share នៅក្នុងនេះឲ្យបានចំនួន បងប្អូន share ជាមួយនឹងវីដេអូនេះឲ្យបានចំនួន 1K share អាចនិយាយថាខ្ញុំអត់ដឹងថាវីដេអូបានប៉ុណ្ណាក៏ដែរខ្ញុំសុំត្រឹមតែ 1K share ទេគាត់គឺត្រូវតែមហាត់បាច់គុណជាមួយខ្ញុំ OK អូ ត្រូវតែមហាត់បាច់គុណជាមួយខ្ញុំចឹងបងប្អូនទាំងអស់គ្នាជួយចាំណាចាំបើសិនជាចង់ឃើញគាត់មហាត់បាច់គុណសាប់សាយគុណខ្មែរជួយ share ទាំងអស់គ្នាឲ្យបាន 1K share ហើយគាត់ត្រូវតែមកហាត់ក្បាច់គុណ OK OK នេះជាការសូមឲ្យខ្ញុំ OK OK ចឹងបើសិនជាកង់ឃើញបងនៅសាលាគុណរបស់បងចលណៃកុំភ្លេច share ទាំងអស់គ្នា OK ចុះបើសិនជា share បានដល់មកហាត់ អឺយើងនឹងព្យាយាមសេរីពេលវេលាដើម្បីមកហាត់ OK មិនមែនក៏យើងអាចសេរីបានថ្ងៃអាទិត្យអីចឹងទៅ OK មានមានហាក់ចាំដល់សុកហាក់សៅរ៍ហាក់អាទិត្យ កុំភ្លេច see you Yeah, OK. ឆាប់ ចាំចាំទី bye bye អរគុណជំរាបលា អូយអរគុណច្រើនបងសម្រាប់ចិត្តតែប៉ុណ្ណេះអឺដាក់តាំងកន្លែងលើបន្ទប់បង live game វ៉ាវ រៀបចំបន្ទប់ live game ទៀតអញ្ចឹងដាក់តាំងហ្មងអឺមិនមែនដាក់តាំងអត់មើលទេពេលបងហាត់គឺបងយកមកមើលតាមបងអត់ហាត់បងយកដាក់តាំង អ្នកដែលស្រឡាញ់ណាគឺចឹងបានហើយក៏សប្បាយចិត្តអរគុណមានតម្លៃខ្លាំងមែនអរគុណណាស់ជំរាបលាសុខសប្បាយ។